បាទសួស្តីពុកម៉ែបងប្អូនបាទសម្រាប់វីដេអូនេះគឺខ្ញុំមានជាមួយនឹងការរៀបចំធ្វើតេស្តបាទឈុត 4x4 បាទក៏ប៉ុន្តែគឺយើងរៀបចំតេស្តតែសាប់មួយគូសង់មួយគូទេណាដោយសារតែភ្លើងអត់គ្រប់បងប្អូនបាទអញ្ចឹងគឺតេស្តសាប់មួយគូសង់មួយគូបាទតែឃើញថាសំឡេងគឺបុកសាហាវជាមួយនឹង buffer sub ជាប្រភេទ sub 5ទឹក turbo ជាមួយនឹងសង់លើជាប្រភេទសង់4ទឹកបាទបែប3ច្រកឬក៏យើងហៅថា three way ណា បាទសម្រាប់ឈុតនេះគឺយើងប្រើអាជីវកម្មក៏បានឬក៏លក្ខណៈគ្រួសារក៏បានក៏ប៉ុន្តែគឺការរៀបនេះគឺលក្ខណៈអាជីវកម្មបាទដាក់នៅក្នុងហាងគឺមួយខាង4បាទន័យថា sub មួយខាងឆាក2សង់2ណាអញ្ចឹងគឺដាក់សងខាងបាទមាន monitor ផ្សេងណាក៏ប៉ុន្តែគឺក្នុងឈុតនេះគឺខ្ញុំយកមកបង្ហាញតែឈុត PA នៅខាងមុខទេបាទសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចង់បានណារៀបជាលក្ខណៈគ្រួសារក៏បានឬក៏បែបអាជីវកម្មក៏បានណាដាក់នៅក្នុងហាងឬក៏ជាលក្ខណៈបាទបែបបន្ទប់ការ៉ាអូខេអីផ្សេងផ្សេងអាចទំនាក់ទំនងចូលមកបានតាមរយៈ Facebook Page គឺប៉ោយប៉ែតធុងបាសឬក៏ BL Sound បាទតាមរយៈលេខ Telegram គឺលេខ015 905និង905សម្រាប់ទីតាំងគឺក្រុងប៉ោយប៉ែតបងប្អូនណាបាទផ្ញើបានសម្រាប់អ្នកខេត្តណា25ខេត្តក្រុងបាទសម្រាប់ការរៀបឈុតចាប់ពី8គុណ8ឬក៏12គុណ12អាហ្នឹងគឺយើងចុះដល់ទីតាំងណាបាទគឺទៅរៀបជូនបងប្អូនទៅដល់ទីតាំងក៏ប៉ុន្តែនៅការរៀប4គុណ4ឬក៏2គុណ2អានេះគឺបានត្រឹមតែធ្វើវីដេអូតាក់ទងជាមួយនឹងការ testing ព្រមទាំងបង្រៀនពីរបៀបក្នុងការប្រើប្រាស់ណាឬក៏ពីរបៀបតផ្សេងផ្សេងសម្រាប់បងប្អូនអ្នកដៃថ្មីបាទហើយដាក់ផ្ញើឲ្យទេអត់បានទៅដល់ទីតាំងទេបងប្អូនណាអធ្យាស្រ័យបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ្នកចាប់អារម្មណ៍អាចទំនាក់ទំនងសាកសួរបានណាតាមរយៈណាបណ្ដាញខាងលើដែលខ្ញុំបានជម្រាបជូនមិនថាតាមរយៈ Telegram ឬក៏តាមរយៈ Facebook Page បាទអរគុណសម្រាប់វីដេអូនេះគឺខ្ញុំខ្លីៗប៉ុណ្ណឹងតាក់ទងជាមួយនឹងតម្លៃបងប្អូនអាចធ្វើការ chat ចូលក្នុង Facebook Page បានឬក៏តាម Telegram បានបាទព្រោះអានេះគឺតម្លៃគឺយើងអត់អាចកំណួនបានទេដោយសារតែខ្ញុំរៀបជូនភ្ញៀវគឺមួយឈុតមួយឈុតតម្លៃគឺខុសៗគ្នាដោយសារតែ spec ផ្សេងផ្សេងជួនកាល bass spec តែមួយក៏ប៉ុន្តែតាក់ទងនឹងគ្រឿងចាក់គឺ spec ផ្សេងគ្នាមិនថាប្រភេទ ampli ឬក៏ប្រភេទ mixer ប្រភេទ mic ផ្សេងផ្សេងអញ្ចឹងគឺតាក់ទងជាមួយនឹងតម្លៃខ្ញុំសូមអត់ជម្រាបនៅក្នុងវីដេអូនេះទេសម្រាប់បងប្អូនអ្នកចាប់អារម្មណ៍ហើយចង់រៀបទំនាក់ទំនងចូលមកបានណាតាមរយៈ Facebook Page ឬក៏ Telegram បានផងដែរបាទអញ្ចឹងវីដេអូនេះគឺខ្ញុំខ្លីៗជូនប៉ុណ្ណឹងអរគុណ។